គ្នាបងប្អូនបងប្អូនដែលចង់បានខោចង់បាន all-in-one ចិនបងប្អូនដែលមានលក្ខណៈថ្មីថ្មីបែបនេះបងប្អូនអាចមករកបានអីវ៉ាន់នេះសុទ្ធតែអីវ៉ាន់ទិញពីខ្ញុំទៅវិញហើយខ្ញុំទៅកាត់យកវិញអត់មានច្រើនទេមានល្មមល្មមដែរបងប្អូន20 30គ្រាប់អីចឹងទៅអញ្ចឹងបងប្អូនអាចមករកបាននេះគេយក10គ្រាប់មកណាអានេះខោ i7 ចំណង11 RAM 6 10 GB M2 256អញ្ចឹងតម្លៃធូរធូរទុនទុនបងប្អូនចង់បានថ្មីចង់បានអីចឹងបងប្អូនណាគឺអីវ៉ាន់គឺវាកុំឲ្យតែច្រេះបងប្អូនចេះទិញប្រើមិនទៅណាទេបងប្អូននេះអីវ៉ាន់អញ្ចឹងមើលបងប្អូនមើលមើលភ្លឹងភ្លឹងអញ្ចឹងអត់មានច្រេះមានអីទេអញ្ចឹងបងប្អូនអាចមករកបានបងប្អូនណាតម្លៃ200ជាងឯនេះហើយខោ i7 ចំណង11 6 10 G 256ទៅបានទៅមក play my keyboard ឲ្យថតដោតប្រើហ្មងបងប្អូនបងប្អូនចង់ចំណាយច្រើនអាចងាកមករកពួកហ្នឹងបានតែបើយើងទៅរក Dell spec ដូចគ្នាអាចទិញបានអានេះចង់ពីរគ្រឿងកន្លះបានទិញបាន Dell តែមួយឯងបងប្អូនអញ្ចឹងវារៀងថ្លៃពួក Dell បងប្អូនបាត់ចិត្តមិនចង់ចាយច្រើនអាចងាកមករកនេះបានពិតតែវាមិនសូវមមតំអីខ្លាំងខ្លះប៉ុន្តែក៏មិនប្រកាសថាយកទៅខូចភ្លាមដែរបងប្អូនយើងប្រើជាងកាលមួយឆ្នាំពីរឆ្នាំអីបានខូចក៏ថាបាននិយាយទៅអត់ទៀងទេបងប្អូនឬខូចយើងកុំតន់និយាយសំខាន់វាប្រើស្រួលដែរបងប្អូនយើងរក Dell វាថ្លៃអញ្ចឹងហើយអ្នករក Dell អ្នកមាន budget គាត់ទៅរក Dell អ្នកមិនមានចង់ចំណាយមករកអាហ្នឹងបាន OK អរគុណច្រើនបងប្អូនអរគ្នា។